បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមករំលឹកអនុស្សាវរីយ៍កាន់នៅតូចបន្តិចអនុស្សាវរីយ៍ដែលធ្វើឲ្យជីវិតបុរាណរស់ដល់សពថ្ងៃហ្នឹងកាលពីបុរាណនៅតូចអត់មានបាយហូបអញ្ចឹងម្ដាយគាត់តែងតែដាំដើមសាគូសសាគូក្រហមឬមួយក៏ដំឡូងអីហ្នឹងដើម្បីយកទៅធ្វើហូបជំនួសបាយជំនួសអីអញ្ចឹងណាយកទៅស្ងោរឬមួយក៏យកទៅចំហុយអីអញ្ចឹងទៅនេះហើយគឺជាមូលហេតុដែលខ្ញុំនិយាយថាដើមហ្នឹងធ្វើឲ្យខ្ញុំរស់ដល់សពថ្ងៃហ្នឹងដោយសារតែគ្រួសារខ្ញុំគឺជាគ្រួសារដែលក្រខ្សត់ហើយអញ្ចឹងហើយម្ដាយខ្ញុំគាត់តែងតែច្នៃដាំដំណាំគ្រប់ប្រភេទដើម្បីយកមកចិញ្ចឹមជីវិតយកមកជំនួសបាយជំនួសអីចឹងទៅគឺក្រខ្សត់ដល់ថ្នាក់រកបាយហូបមិនបានណាបងប្អូនប៉ុន្តែគ្រួសាររបស់ខ្ញុំនៅតែតស៊ូរហូតដល់សពថ្ងៃនេះជាពិសេសគឺអ្នកម្ដាយនិងលោកឪពុករបស់ខ្ញុំតែម្ដងគឺគាត់តស៊ូគ្រប់វិធីដើម្បីចិញ្ចឹមកូនអញ្ចឹងណាគាត់មិនដែលចុះចាញ់រាល់ឧបសគ្គនោះឡើយហើយខ្ញុំជឿថាបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាហ្នឹងមានបងប្អូនខ្លះប្រហែលជាធ្លាប់ជួបជីវិតបែបហ្នឹងដូចជាខ្ញុំចឹងដែរប៉ុន្តែមានបងប្អូនខ្លះក៏គាត់មិនបានជួបមិនបានស្គាល់ជីវិតបែបហ្នឹងចឹងគាត់អត់យល់ទេមនុស្សកើតមកតែងតែមានវាសនានិងបញ្ហាខុសៗពីគ្នាតែយើងត្រូវតែពុះពៀជំនះវារាល់ឧបសគ្គមិនត្រូវចុះចាញ់ឡើយចឹងហើយរាល់ជីវិតជួបបញ្ហាទាំងអស់ហ្នឹងចាត់ទុកថាវាគឺជាអនុស្សាវរីយ៍ដ៏កំសត់ដ៏ជូរចត់ប៉ុន្តែខ្ញុំមិនដែលភ្លេចវាតទៅសោះតែងតែនឹកឃើញដល់វារហូតតែងតែចងចាំវាទុកក្នុងចិត្តជានិច្ចទុកដាស់តឿនខ្លួនឯងរាល់ពេលដែលជួបបញ្ហាហ្នឹងហើយបងប្អូនទាំងអស់គ្នារឿងរ៉ាវជីវិតរបស់មនុស្សម្នាក់មិនអាចនិយាយត្រឹមតែមួយផ្លែតចប់ទេព្រោះថាឆ្លងកាត់គឺច្រើនខ្លាំងមែនតើគ្រាន់តែថាការឆ្លងកាត់វាតែងតែមានបញ្ហាខុសៗពីគ្នាអញ្ចឹងណាហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំចាប់ផ្ដើមមកកោះហើយគឺមើមសាគូក្រហមបងប្អូនហើយសម្រាប់ដើមសាគូក្រហមនេះវាអត់សូវមានម្សៅទេនិយាយទៅសាគូវាមានពីរប្រភេទចែកចេញជាសាគូក្រហមហើយនិងសាគូសហើយវាត្រូវថ្នាំដូចគ្នាសាគូសក៏ត្រូវថ្នាំត្រជាក់ឯសាគូក្រហមក៏វាត្រូវថ្នាំដែរពេលយើងគ្រុនផ្ដាសាយឬមួយក៏ក្តៅខ្លួនឈឺក្បាលអីហ្នឹងយើងអាចយកមើមសាគូសឬមួយក៏សាគូក្រហមហ្នឹងយកទៅបុកយើងជីកទៅហើយយកទៅបុកវាលាងទឹកលាងអេស្អាតយកទៅបុកទៅយើងពូតទៅហូបជាមួយនឹងទឹកដូងបានធ្វើឲ្យត្រជាក់ខ្លួនហើយមួយវិញទៀតដែរសាគូសហ្នឹងគឺមើមវាវែងវាចេញពីគុំវាមើមវាដូចជាដំឡូងអញ្ចឹងប៉ុន្តែចំណែកឯសាគូក្រហមនេះមើមវាដូចតែមើមរំដេងមើមខ្ញីអីអញ្ចឹងគឺវានៅនឹងគល់នឹងឯងហើយអត្ថប្រយោជន៍របស់សាគូសវាមានច្រើនជាងយើងអាចយកទៅធ្វើម្សៅក៏បានដោយសារតែមើមសាគូសវាសម្បូរជាតិម្សៅអាចនិយាយបានថាម្សៅសាគូសដូចជាម្សៅដំណើបអញ្ចឹងគឺយើងអាចយកទៅធ្វើនំកូរឬមួយក៏នំអីផ្សេងបានថ្ងៃបន្ទាប់ពីខ្ញុំកោះមើមសាគូក្រហមយើងបានហើយខ្ញុំក៏កាន់ដើរទៅវិញអញ្ចឹងណាដើម្បីយកទៅលាងទឹកដោយសារតែបងប្អូនឃើញស្រាប់ហើយមិញហ្នឹងដោយសារតែវាកំពុងតែភ្លៀងរលឹមផងហើយខ្ញុំមកជីកហ្នឹងអាពេលរលឹមតិចហ្នឹងអញ្ចឹងឲ្យដីឡើងសើមដល់ពេលហើយជីកទៅជាប់ដីច្រើនមែនតើអញ្ចឹងតលតែយកវាមកដោះលាង2 3 4 5ទឹកទៅដើម្បីឲ្យវាស្អាតល្អនេះមិនមែនត្រឹមដីធម្មតាឡើងភក់តែម្ដងដោយសារតែដីភ្លៀងយប់ផងថ្ងៃផងអញ្ចឹងទៅវាសើមអញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងតើយកវាមកលាងឲ្យច្រើនទឹកទៅដើម្បីឲ្យវាស្រះល្អបើវាស្អិតជាប់នៅហ្នឹងតែម្ដងបងប្អូននេះចាប់ដើមលាងទៅឡើងខាប់ទឹកតែម្ដងសើតភក់ហើយបើនិយាយពីរសជាតិដើមហ្នឹងវាអត់សូវឆ្ងាញ់ទេដោយសារតែវាមិនផ្អែមមិនអីទេគ្រាន់តែថាខ្ញុំចង់រំលឹកអនុស្សាវរីយ៍ដោយខ្ញុំបានប្រាប់បងប្អូនពីដើមវីដេអូអញ្ចឹងចង់រំលឹកអនុស្សាវរីយ៍ដោយសារតែកាលនៅតូចហូបទៅឆ្ងាញ់ណាបងប្អូនអើយដោយសារយើងអត់មានអីហូបដល់ពេលហូបទៅស្អីក៏ឆ្ងាញ់ស្អីក៏ឆ្ងាញ់អញ្ចឹងណាអញ្ចឹងហើយចង់រំលឹកអនុស្សាវរីយ៍ចង់មកហូបម្ដងទៀតចាំមើលតើរសជាតិវានៅឆ្ងាញ់ដូចមុនដែរឬក៏អត់អញ្ចឹងណាហើយបើសិនជាយើងហូបទៅហើយវាអត់ឆ្ងាញ់ដូចមុនបងប្អូនជឿថាមនុស្សប្រែប្រួលឬមួយក៏មើមសាគូក្រហមនឹងប្រែប្រួលបើតាមខ្ញុំគិតវិញគឺមនុស្សប្រែប្រួលច្រើនជាងដោយសារតែកាលមុនអត់អីហូបឆ្ងាញ់រហូតដល់ពេលមានអីហូបអញ្ចឹងប្រហែលជាអាហ្នឹងអត់ឆ្ងាញ់ទេពេលវេលាតែងតែដើរទៅមុខអញ្ចឹងហើយអ្វីចេះតែព្រួលប្រែទៅលឿនរហ័សមែនតែនសំបីតែចិត្តមនុស្សក៏ប្រែប្រួលលឿនមែនតែនតែម្ដងមិនអាចនៅដូចដើមទេហ្នឹងហើយបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងលាងទឹកចិត្តវាអីឡើងស្អាតបេះអីអស់ហើយហ្នឹងក៏ចាប់ផ្ដើមយកមកស្ងោរអញ្ចឹងណាស្ងោរមួយសន្ទុះហើយយើងបើកមើលទៅឃើញថាវារាងផុយបន្តិចហើយអញ្ចឹងយើងបង់អំបិលវាបន្តិចទៅដើម្បីឲ្យវាប្រៃឡែមឲ្យឆ្ងាញ់អញ្ចឹងណាបងប្អូនបើសិនអត់មានជាតិប្រៃអត់មានអីក៏វាអត់មានជាតិដែរ
ตบมาอย่างบังบาลให้อย่างกรอบตกเวียมาแผลเต้มันตบมาบากเมินมาดองเตี้ยที่อันแต่มาดองบางโอนใหญ่เต้ชงเอาเวียเรียงยูได้เวียกรอบพอยได้บางโอนเวียแมนชับพอยน่ะนั่งเวียโดยดำลงโดยไอเตคือชงเอาเวียเราจำนายไปเรียงยูบันเตมันต่อปีอันให้นั่งยังก็จะประดามสรังเวียมาเรายังหมดพลุเมื่อก็ดอกนี้เนี่ยยมเมียนสกูก็ขอบเงานั่งไอ้โดยสารการยมเราโตมันได้ยมกดใจแต่ถอยโหบจังนะการนั่งอัดมีใบโหบดอกไปให้โหกันนั่งชิงงั้นนะเราจังดังรูจีบีหน่อยชิงงั้นโดยดามอ่อนบัสนารูจีบีอัดชิงงั้นโดยดามบันในท่าอันนั่งอัดชิงงั้นหรือมวยก็มาปีมันเลยยังปลายปลวดบางคนอัดเนี่ยสาเกิดมันยมกระท่าอันนั่งวิอัดปลายปลวดเลยตายมันเลยยังปลายปลวดจานเชียงมาเรายังมาปลวดมืออุ้ยกระดาวที่นั่นตบสรังใบใหญ่โตอันนั่งเรียมเสาชิงงั้นไอ้หน้าได้บรรทายแต่ซาดาจะนอนนั่งอัดใบโหบอัดไอ้เหรอเราไปจังเต้าโอ้ไอ้ก็ชิงงั้นได้อาจจะดูใบบานนั่นนะถ้าก็ดูจะลงหรือก็สกูซอสกูก็หอมแต่ชิงงั้นถึงอ๋อเดี๋ยวรู้จิตเพี้ยบัดท่าอัดชิงงั้นก็แมนอัดชิงงั้นแต่คนใต้ก่อนท่าเบียดเสาชิงงั้นมันดันท่ามาปีมันดึกปลายพรุ่หรือมือการนั่งปลายพรุ่การนกตัวโจชิงงั้นนะการมุนอาจจะดูใบบานนะอ่อนนั่งอ่อนบางใจเรื่องชิงงั้นเด่นชิงงั้นกินตะลงกินไอ้เด็กบางวันท่าเปรี้ยวเยอะอดใบอดไอ้นั่งโอ้ชิงงั้นน่ะสำคัญอันนั่งบิดทำติแจกเป็นหกตัวบิดติแจกล้วนใช่ไหมนะเขาคอยยี่ต้องจะกูกับหอมดูเจ็บดูใจอยู่กูซอยไปโดยตลกแต่นี่เบียร์เซาอัดไปเบียร์อัดได้อัดติดเบียร์หลุมมวดดูสกอร์มานักอัดหลุมมวดอ่ะการแต่ยมทรอบเขาการเอาโตให้เพลงรูเจียนจังรำลึกรูเจียนเบียร์ลังกวนถ้ารูเจียนเบียร์ใหม่กระดาษใจบ้านดีละมุดขลังการเรียนจักเบียดสรุป